ម៉ៃខ្ញុំអត់ដែលមើលឃើញខ្ញុំខ្លាចទៅជាមនុស្សម្នាក់ដែលអស់ចាទេខ្ញុំគិតថាការងារដែលគាត់បានធ្វើគឺជាការងារល្អមួយបេះដូងរបស់គាត់អត់ដែលការស្ត្រីកម្ពុជាដំបូងដែលចូលរួមកម្មវិធីប្រកួតប្រជែងមួយនឹងនេះគឺបងស្រីរស់សេនិចគាត់ជាគ្រូបរៀនភាសាអង់គ្លេសម្នាក់នៅក្នុងភូមិហើយគាត់តែងតែចំណាយពេលវេលាទៅធ្វើការងារស្ម័គ្រចិត្តធ្វើការងារសង្គមជាច្រើនមួយក្នុងចំណោមនោះគាត់បានចូលរួមកម្មវិធីជិះកង់2គីឡូម៉ែត្រក្នុងរយៈពេល2ថ្ងៃដើម្បីរៃអង្គាសប្រាក់ជួយដល់ការសិក្សារបស់កម្មាកម្ពុជាហើយគាត់ក៏បានក្លាយជានាយិកាប្រចាំប្រទេសក្នុងរយៈពេល1ថ្ងៃនៃអង្គការមួយក៏ព្រោះតែការប្រឹងប្រែងរបស់គាត់នេះឯងគាត់ក្លាហានណាស់តែដូចជាមិនទាន់គ្រប់គ្រាន់ទេជាពិសេសសម្រាប់អ្នកដែលនៅក្បែរគាត់ខ្ញុំមានអារម្មណ៍ថាគាត់មានរឿងជាច្រើនដែលបានលាក់ទុកក្នុងចិត្តហើយវគ្គនេះយើងនឹងនាំបងសេនិចទៅធ្វើរឿងមួយដែលគាត់អត់ទាន់បានធ្វើសម្រាប់អ្នកស្រុករបស់គាត់តែបងនិយាយថាការបងធ្វើដំបងបបាបងចាំបានអត់ថាសកម្មភាពអីគេដែលបងធ្វើដំបងគេដែលបងចាប់ដើមចេញទៅក្រៅដំបងគេស្ម័គ្រចិត្តដំបងគេអីចឹងណាដោយសារខ្ញុំចេះភាសាអង់គ្លេសអញ្ចឹងខ្ញុំចូលរួមជាបកប្រែដើម្បីឲ្យក្មេងៗនៅគាត់តាមខេតដែលយើងចូលតាម Zoom ចូលតាម Meet Google Meet ហើយបន្ទាប់ពីចប់ online មកបងខ្ញុំចេញទៅខាងក្រៅទៅចូលរួមសិក្ខាសាលាហើយខ្ញុំក៏បានខ្លាយទៅជា contributor រយៈពេលមួយថ្ងៃរបស់អង្គការផ្លែអន្តរជាតិកម្ពុជាដោយសារវាជាកម្មវិធីលើកកម្ពស់ស្ត្រីនិងក្មេងស្រីអញ្ចឹងខ្ញុំអាចជំនះបានខ្ញុំជឿជាក់ថាពួកគាត់ក៏អាចជំនះបានដូចគ្នាដែរដល់រ៉ាប់ណាគាត់ដល់ចេញពី comfort zone គាត់ហ៊ានមានទំនួលខុសត្រូវមានការសម្រេចចិត្តដោយខ្លួនឯងតាកតងទៅនឹងការជិះកង់200គីឡូម៉ែត្រក្នុងរយៈពេល2ថ្ងៃរបៀបជារៃអង្គាសប្រាក់ដែលគ្រប់គ្រងដល់ការសិក្សាដូចខ្ញុំដឹងថាការសិក្សាអាចផ្លាស់ប្ដូរជីវិតមនុស្សហើយខ្ញុំកាលឆ្នាំ2023គឺជាស្ត្រីកម្ពុជាដំបូងដែលចូលរួមកម្មវិធីប្រកួតប្រជែងមួយនឹងខ្ញុំចង់ប្រាប់គេថាសូមកុំមើលមនុស្សតែសម្បកក្រៅបើសិនម្នាក់នឹងយើងឃើញតែសម្បកក្រៅយើងកុំទៅវិនិច្ឆ័យគេថាម្នាក់នឹងធ្វើបានអត់ឬក៏ម្នាក់នឹងធ្វើមិនបានទេតោះតែយើងសាកសិនដោយសារបងនឹងបងនិយាយពីរឿងការវិនិច្ឆ័យទៅខាងក្រៅអីចឹងទៅហើយខ្ញុំសុំទោសបើសិនជាសួរទៅប៉ះពាល់អារម្មណ៍បងឬក៏អីចឹងណាតែចង់ដឹងថាសម្រាប់បងមានគេដែលគេវិនិច្ឆ័យទៅលើអីអីពីការភាពរបស់បងដែរអត់ឬក៏មិនដែរបងមានច្រើនពេតអីយ៉ាបងពេលយើងមានរូបរាងខុសពីគេគេមើលយើងដូចជាមនុស្សចម្លែកដូចអត់មែនអ្នកក្រោកពេកដូចគេពេកខ្លះខ្ញុំសម័យតាពេលខ្ញុំក្រោកពីគេងមានដៃមានរូបនេះស្អាតដូចគេអញ្ចឹងគេនឹងមើលមកខ្ញុំជាមនុស្សដែលដូចគេហើយអញ្ចឹងខ្ញុំមានក្តីស្អាតជាមួយខ្លួនឯងតែខ្ញុំស្អប់ខ្លួនឯងគ្រប់យ៉ាងតែអ្វីដែលខ្ញុំមានលើសគេគឺខ្ញុំរៀនប្រកែប៉ុន្តែមានភ្លែកគេច្រើនអត់ចូលចិត្តទេគាត់តែខ្ញុំមានជីវភាពអត់ធូរធារដូចគេតែខ្ញុំអត់ស័ក្តិសមនឹងខ្លាយទៅចិត្តសឹកប្រកែមែនមនុស្សជុំវិញខ្លួនណាហាក់មិនសូវលើកទឹកចិត្តគាត់ទេចុះអ្នកផ្ទះវិញខ្ញុំសប្បាយចិត្តនៅពេលខ្ញុំរៀនបានជួយថាល្អហើយខ្ញុំសប្បាយចិត្តប្រាប់គាត់តែអ្វីដែលខ្ញុំឮត្រឡប់មកវិញរៀនធ្វើអីអស់តលុយយកលេខនឹងមកស៊ីកើតមែនគាត់ត្រឹមថាបើយើងបានធ្វើការយើងនឹងបានលុយតែគាត់អត់យល់អាសារៈសំខាន់នៃការសិក្សាទេថាវាមានឥទ្ធិពលបែបម៉េចម៉ៃខ្ញុំអត់ដែលមើលឃើញខ្ញុំខ្លាចទៅជាមនុស្សម្នាក់ដែលអស់ចាទេខ្ញុំមិនមែនជាឪពុកម្ដាយគេប៉ុន្តែគាត់ថាសម្រាប់ខ្ញុំគិតថាឪពុកម្ដាយគួរតែជាឪពុកម្ដាយផងជាមិត្តភក្តិផងដែលកូនអាចជជែកអាចនិយាយរឿងអីជាមួយពួកគាត់បានអានឹងអីដែលខ្ញុំចង់ប៉ុន្តែខ្ញុំធ្លាប់មានមនុស្សដែលគាត់ប្រាប់ខ្ញុំមួយម៉ាត់ថាឪពុកម្ដាយយើងគាត់លើកទី1ដែលគាត់ធ្វើឪពុកម្ដាយដូចគ្នាថ
ដែរអញ្ចឹងអានឹងក៏ជាលើកដំបូងដែលគាត់រៀនអញ្ចឹងគាត់អាចខុសគាត់អាចអីច្រើនប្រកបរបស់គាត់បដូរនៅពេលដែលខ្ញុំចាប់ដើមមានឯករាជ្យពីខ្លួនឯងខ្ញុំអាចជួយខ្លួនឯងបានគាត់មានអាចិតជំរុញប្អូនស្រីខ្ញុំឲ្យរៀនចប់បងសេនិចក្លាហានហ៊ានស្វែងស្វែងរកផ្លូវដើរដោយខ្លួនឯងតែមិនប្រកាសថាមនុស្សគ្រប់រូបអាចធ្វើបានទាំងអស់ទេបើសិនជាគាត់ទៅចែករំលែកបទពិសោធន៍ទាំងនេះទៅក្មេងៗក្នុងភូមិមិនដឹងល្អយ៉ាងណាណោះដោយសារតែបងនិយាយថានៅចិត្តខាងបងនៅភូមិបងស្រុកបងវាអត់សូវមានព័ត៌មានឬក៏អីទាំងអស់ហ្នឹងទេចាអញ្ចឹងខ្ញុំបែកកំណត់ហ៎បែកកំណត់អីបែកកំណត់ដោយសារខ្ញុំជឿថាមានក្មេងៗច្រើនដែលគាត់ចង់ធ្វើអាហ្នឹងហើយពេលខ្លះគាត់ដឹងថាគាត់គួរធ្វើពីណាទៅណាគាត់អត់មាន connection គាត់ដឹងថាគួរទៅរកណាអញ្ចឹងហើយដោយសារស្រុកភូមិរបស់បងអត់មានអ្នកនិយាយពីអាហ្នឹងទៀតចុះបើសិនជាបងមាន session មួយជាមួយក្មេងៗឬក៏អ្នកវិទ្យាល័យអីចឹងទៅយើង sharing អីដែលយើងបានធ្វើឬក៏ដូចជាបង្ហាញផ្លូវសម្រាប់គាត់អាហ្នឹងបងយល់មិនដែរគេជឿខ្ញុំដែរបើខ្ញុំមិនដែរបើខ្ញុំមិនដែរប្រាប់គេផងផោះតាំងរូបវីដេអូមកកណូមានអីគេមិនជឿបងគ្រាន់តែថាផើផើគឺយើងចង់ share ឲ្យគាត់យល់គាត់ដឹងដូចបង្ហាញផ្លូវចឹងពួកបងដើរមកដំបងពិបាកហើយខ្ញុំជឿថាមិនមែនមនុស្សទាំងអស់អាចជំនះឬបងបានជីកផ្លូវកាយផ្លូវមកខ្លួនឯងចឹងបានទេអ្នកខ្លះគាត់ជាមុំមុំគាត់ត្រប់ចឹងស្ដាយអាហ្នឹងបើសិនជាបងមានផ្លូវដើរហើយយើងគ្រាន់ប្រាប់ផ្លូវចោលបរិຫານផ្លូវតិចតួចក៏ដើរបានអាហ្នឹងក៏វាល្អម្យ៉ាងដែរការពិតចឹងសោះអ្នកគ្រូរបស់យើងដូចជាមិនទាន់មានភាពក្លាហានគ្រប់គ្រាន់ដល់ហើយទេអញ្ចឹងយើងទៅសាលារបស់គាត់តិចមើលថាមានអីដែលយើងអាចដឹងពីគាត់បានទៀត Hello Rani Say goodbye to mommy Bye bye mommy Hello everybody How are you today Lima one word ចង់ដឹងពីលោកគ្រូវិញតាមតែលោកគ្រូធ្លាប់ធ្វើការជាមួយគាត់មកឬក៏អីអញ្ចឹងគ្រូលោកគ្រូគិតថាគាត់ជាមនុស្សបែបម៉េចដែរថាដើម្បីតែគាត់បរៀនឬក៏មិនអីអញ្ចឹងលោកគ្រូគាត់ជាបុគ្គលដែលចេះជួយគ្រូដទៃទៀតនៅក្នុងសាលាហ្នឹងតេតតូននឹងការចែករំលែកបទសោតលោកគ្រូគិតថាតើពិការភាពរបស់គាត់អាចប៉ះពាល់ជាមួយនឹងការងាររបស់គាត់ឬក៏បង្អាក់ឬក៏អីដែរអត់អត់ទេបើខ្ញុំនិយាយទៅគឺគាត់ជាមនុស្សដែលខ្លាំងជាងមនុស្សដែលមានកាយសម្បទាពេញលក្ខណៈទៅទៀតគាត់ពីការដៃពីកំណត់មែនប៉ុន្តែគាត់ទៅសេះបានស្អាតទោះបីជាគាត់ពិការភាពមែនប៉ុន្តែបេះដូងរបស់គាត់អត់ដែរពិការទេគាត់តែងតែទាំងអស់គ្នាបន្ទាប់ពីខ្ញុំបានជួបបងសេនិចក៏ដូចជាមនុស្សជុំវិញខ្លួនគាត់មកខ្ញុំនឹងថាខ្ញុំត្រូវនាំបងសេនិចទៅជួបអ្នកគេបន្ថែមទៀតហើយដើម្បីបន្ថែមទំនុកចិត្តនិងភាពក្លាហានណាខ្ញុំបាននាំបងសេនិចមកជួបបងស្រីម្នាក់ហើយនេះគឺបងសៃអនបងសៃអនជាតំណាងអ្នកមានពិការភាពប្រចាំខេត្តហើយក៏ជាអ្នកឆ្លងកាត់ភាពរើសអើងជាច្រើនផងដែរតែគាត់បានជំនះវាបានដោយសារតែការជ្រោមជ្រែងពីគ្រួសារបងសៃអនអញ្ចឹងខ្ញុំអាចថែទាំនៅដើម្បីទុកប្រកាសឲ្យបងពីអ្នកជែកគ្នាអញ្ចឹងអូខេអញ្ចឹងអញក៏បានសុខសប្បាយបងចាសុខសប្បាយអូនពេលខ្ញុំឃើញបងគឺខ្ញុំនឹកឃើញដល់អ៊ីខ្ញុំគាត់នៅប្រទេសមន្ត្រីគាត់ចឹងឯងពេលខ្ញុំទៅលេងគាត់ពេលនៅទូចខ្ញុំជិតជីទេគាត់លេងអាយមីសាទៅលេងដូចបងតាពីមុនចឹងសូមឲ្យតាគេឲ្យបងចែកលេខពីពិការភាពគឺយើងស្រាក់ទឹកព្រៃដែរមិនបាច់ថាឲ្យនិយាយដល់រឿងវិញឆ្ងាយទេចាតែដូចបងចឹងបងធ្លាប់ដោយសារបងសិក្សាសាលាឲ្យទៅពេលញឹកញាប់ទៅបងចាប់ដើមរឿងម៉ាំខ្លួនយើងគេពិសេសគឺសិក្សាសាលាដែលមានពិការភាពដូចគ្នាព្យាយាមនិយាយពីពិការភាពរបស់យើងទៅក្នុងអង្គសិក្ខាសាលាណាមួយឬក៏ផលប្របាឧទាហរណ៍បើប៉ុន្តែយ៉ាប់នឹងសនីក៏ធ្វើការខុសពីបងបើបងឧទាហរណ៍ចូលប្រជុំសាលាខេត្តចេះក៏អត់ធ្វើជំរាបអស់
យើងលើអនុឯងទៅដើម្បីរវាយយើងចូលរួមទៅបានដូចគេដោយសារយើងលាក់ផលបាកក្នុងចិត្តរបស់យើងអត់អញ្ចឹងគេថាយើងអត់ដែរនិយាយយើងលាក់តែក្នុងចិត្តរបស់យើងចាហើយដល់ពេលយើងហ៊ានតែឲ្យលឺមិនបាច់ថាដល់និយាយខ្លួនឯងគេការលឺគេនិយាយយើងនឹកគេយើងប្រៀបខ្លួនយើងទៅនឹងគេយើងចាប់ផ្ដើមមានអារម្មណ៍យំចេញមកដូចនេះចឹងបើសិនជាឪពុកម្ដាយមានបងមានកូនចៅជាសមាជិកជាពិការភាពបើសិនជួយជំរុញទឹកចិត្តគាត់កាន់តែខ្លាំងជាងកូនដែលមិនមានពិការភាពមកគិតថាល្អជួយខ្លាំងអូនជួយតាំងពីសតិអារម្មណ៍របស់គាត់ជួយតាំងពីការរៀនសូត្ររបស់គាត់ហើយសប្បាយចិត្តដែលបានជួបបងហើយបងបានចែករំលែកបទពិសោធន៍របស់បងនៅក្នុងជីវភាពប្រចាំថ្ងៃរបស់បងចែករំលែកពីអ្វីបងបានឆ្លងកាត់សង្ឃឹមថាឆ្នាំថ្ងៃក្រោយនឹងក្លាហានជាងនេះព្យាយាមក្លាហានមិនដែរបងតទៅជួបគាត់ហើយមានអារម្មណ៍ថាមានកម្លាំងចិត្តជាងមុនមានទំនុកចិត្តជាងមុនហើយក៏គិតថាចង់ឆ្លងខ្លួនឯងដូចគ្នាដែរឲ្យដូចរឿងដែលពីទូដូចយើងនិយាយគ្នាណាបងណាចាអូខេបើបងយើង challenge បងគិតថាបងគួរចាប់ដើមពីចំណុចណាមុនមកទៅខ្ញុំគិតថាពេលខ្ញុំទៅដល់ផ្ទះខ្ញុំនឹងសាកធ្វើលិខិតសរសេរលិខិតស្នើសុំដើម្បីយកទៅដាក់នៅក្នុងសាលាដើម្បីស្នើសុំធ្វើការចំលែកនៅក្នុងសាលាមកគាត់មិនសើទៅបាទជម្រាបសួរអូនជើញអូនថ្ងៃនេះខ្ញុំសូមរំខានពេលលោកគ្រូដើម្បីមកសុំទីតាំងសាលាដើម្បីធ្វើការបတ်បង្ហាញដល់អូនប្អូនដែលពួកគាត់ជិតរៀនចប់ថ្នាក់ទី12អញ្ចឹងទៅខ្ញុំចង់ចែករំលែកពីអត្ថប្រយោជន៍នៃការងារធ្វើការងារធ្វើសង្គមហើយពួកគាត់ពេលគាត់ចប់ទី12ហ្នឹងពួកគាត់អាចទៅរកព័ត៌មានទាក់ទងទៅនឹងអាហារូបករណ៍ទៅគិតមិនដែរខ្ញុំបានធ្វើលិខិតបាទខ្ញុំបានមើលលិខិតនេះឃើញថាអត់មានអីខុសទេក្នុងនាមសាលាអនុញ្ញាតឲ្យបងធ្វើកិច្ចការនឹងហើយក៏សប្បាយចិត្តនៅពេលដែលបងធ្វើការទំនាក់ទំនងជាមួយខ្ញុំសាលាបានល្អប្រកបដោយសុជីវធម៌ការធ្វើលិខិតស្នើសុំនេះវាជាការឆ្លើយតបមួយរវាងខ្ញុំសាលាឆ្លើយតបជាមួយបងជាម្ចាស់កម្មវិធីអរគុណអរគុណអរគុណច្រើនលោកគ្រូខ្ញុំមានអារម្មណ៍ថារំភើបខ្ញុំអត់គិតថាខ្ញុំបានទទួលពាក្យនឹងទេដោយសារខ្ញុំអត់ដែលបានធ្លាប់ធ្វើលិខិតដោយខ្លួនឯងខ្ញុំអត់ដែលធ្លាប់បានជាអ្នកថាធ្វើកម្មវិធីដោយខ្លួនឯងតែលើកនេះគឺខុសពីលើកមុនឆ្ងាយខ្លួនឯងកសាខ្លួនឯងខ្លួនឯងនឹងអូនអរគុណខ្លាហានអូនខ្លាហានពីជនត្រូវតែខ្លាហានចឹងគឺសំខាន់មួយនេះបានខ្លះជាការប៉ះដែរឲ្យតែតាំងចិត្តមានអីដែលថាធ្វើមិនបានប៉ុន្តែគាត់តស៊ូនៅក្នុងជីវិតនៃការរៀនសូត្រនៃការធ្វើការងាររហូតគាត់បានបត់ពិសោធន៍ការងារយ៉ាងច្រើនក្នុងជីវិតរបស់គាត់អញ្ចឹងខ្ញុំមានប៉ុណ្ណឹងជាកិច្ចបន្តខ្ញុំសូមអញ្ជើញបងអូនរស់សេនិចសូមអញ្ជើញអូនអញ្ជើញចូលមកវេទិកាដើម្បីរៀបចំកម្មវិធីរបស់អូនបន្តជារបស់ខ្ញុំសូមថ្លែងអំណរគុណដល់គណៈគ្រប់គ្រងរបស់សាលាវិទ្យាល័យពួកនៅបច្ចេកទេសហើយបងក៏សូមអរគុណដល់វត្តមានរបស់បងប្អូននៅក្នុងថ្ងៃនេះដូចគ្នាដែរ Time Social Work អីគេ Social Work ដែរធ្លាប់លឺហ៎ការងារសង្គមនឹងអីគេទៅមានដែរធ្លាប់លឺហ៎អូខេតែដៃមួយការងារសង្គមគឺជាការចូលរួមជួយសង្គម
ជាការសម្រាប់ការចែករំលែកបទពិសោធន៍ឬក៏ការជួយបងរៀនក្មេងៗនៅតាមភូមិជនបទជាដើមអូខេ good answer ចង់ដឹងថា role scholarship កន្លែងណាចង់ដឹងថាបញ្ចប់ទី12ត្រូវទៅធ្វើការងារស្ម័គ្រចិត្តអត់ត្រូវធ្វើអីអត់អូនអាចឆាតទៅសួរបងបានខ្ញុំគិតថាការងារដែលគាត់បានធ្វើគឺជាការងារល្អមួយខ្ញុំពេញចិត្តនៅការចែករំលែករបស់គាត់ទាក់ទងជាមួយនឹង scholarship ហើយនឹង social work ខ្ញុំមានអារម្មណ៍ថាខ្ញុំបានទទួលបានបទពិសោធន៍ថ្មីថ្មីមួយវិញទៀតខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តកាត់ខ្លាំងមែនទែនមិនតែបងជួបទៅជួបពួកគាត់ហើយមានអារម្មណ៍ថាសប្បាយចិត្តហើយខ្ញុំមានអារម្មណ៍ធំភើបដែលពួកគាត់រីករាយនឹងស្ដាប់អ្វីដែលខ្ញុំចែករំលែកមួយទៀតដោយសារតែអីដែលយើងចែករំលែកហ្នឹងគ្នាគាត់ចាប់អារម្មណ៍ការស្ម័គ្រចិត្តឬក៏អីទៅបីខ្ញុំងប់ឃើញគាត់សួរសំណួរសួរអីបងឯងអញ្ចឹងណាយ៉ាមានការនេះច្រើនពួកគាត់មានភាពក្លាហានគាត់ហ៊ានសួរដល់តែសប្បាយចិត្តទៀតគឺគាត់ព្យាយាមសួរខ្ញុំថាធ្វើម៉េចបានដាក់ scholarship បានធ្វើម៉េចបានធ្វើការងារសង្គមបានហើយនេះគឺពិសេសត្រង់ថាកម្មវិធីហ្នឹងគឺខ្ញុំត្រូវរៀបចំខ្លួនឯងហើយខ្ញុំគិតថាវិធីកោនឹងជួយខ្ញុំតែខ្ញុំអត់ឃើញវិធីកោសោះអេអានឹងគេ challenge គេទុកឲ្យបងឯងធ្វើអញ្ចឹងឃើញធ្វើលើកទី1ធ្វើបានហើយច្រើនលើការរំពឹងទុកទៀតយើងរំពឹងប្រហែលតែ20នាទីឯងតើអត់មកឡើង100ជាង200នេះជំហានមួយនេះមិនងាយឈានទេតែបងសេនិចធ្វើបានហើយខ្ញុំក៏ជឿថាបងប្អូនទាំងអស់គ្នាក៏អាចធ្វើបានដូចគ្នាយើងសង្ឃឹមថាបងប្អូននឹងទទួលបានបទពិសោធន៍ថ្មីពីភាគមួយនេះកុំភ្លេចតាមដានកម្មវិធីបានដើរបានដឹងដោយការទី2នៅលើ Facebook Page និងឆានែល YouTube របស់ខាន4ផងជួបគ្នាឆាប់ៗនៅភាគបន្តបាយបាយ